ត្រីផ្ទក់បំពងទៅត្រីផ្អែមត្រីក្រាញ់អាំងជាមួយនឹងអំបិលម្ទេសទើបចាប់មកពីស្រះនៃស្រែថ្មីថ្មីនិយាយពីថាសាច់ត្រីរសជាតិឡើងផ្អែមឆ្ងាញ់តែម្ដងថ្ងៃនេះអ៊ំខលឲ្យមកជួយទៅចាប់ត្រីក៏លឿនអញ្ចឹងភ្លាមខំប្រញាប់ទៅយ៉ាងលឿនតែមែនណាក៏ទៅដល់អ៊ំថាសំណៃត្រូវយកទៅបង់ត្រីហ្នឹងវាខូចអ៊ំក៏ជួសជុលវាសិនឃើញថាអ៊ំជួសជុលរឿងយូរដែរខ្ញុំក៏ត្រឡប់មកផ្ទះដើម្បីដាំបាយសិនគ្រាន់តែមកដល់ផ្ទះភ្លាមមេឃចាប់ផ្ដើមធ្លាក់ភ្លៀងយ៉ាងខ្លាំងខ្លាំងយកតែម្ដងហើយខ្ញុំនឹងចាំទៅតែរាំងភ្លៀងបានត្រឡប់ទៅវិញតែទៅដល់ភ្លាមឃើញអ៊ំលាងសំណាញ់ឡើងស្អាតហើយចាប់ផ្ដើមដាក់ហាលហើយនឹងគាត់ថាគាត់បង់ហើយចាប់យកកណ្ដាលភ្លៀងតែម្ដង ពេលហ្នឹងអ៊ំក៏បានឲ្យត្រីមួយថង់យកមកទុកធ្វើម្ហូបផងដែរក្មេងៗគេទៅជាមួយដែរគេចង់ទៅចាប់ត្រីហ៎តែទៅដល់លើតាអ៊ំចាប់ហើយមែនណាសុំខ្ញុំចុះដែរខ្ញុំក៏ឲ្យគេចុះទៅតែតាមមើលដូចជាមិនមែនចង់ទៅចាប់ត្រីទេដូចជាចង់ទៅលេងទឹកច្រើនជាងគ្រាន់តែគេចុះភ្លាមមែនតែចាំជួយរើសត្រីឡើងពីរនាក់បាត់អីហើយដូចគេថាមែនណាមើលជាក់សុំញាក់ចិញ្ចើមគេចុះចាប់បានតែមួយផ្លេតនេះត្រីដែលគេបាននៅសល់ត្រីក្រាញ់ធំធំល្អអាខ្ញុំវិញឲ្យតែឃើញត្រីក្រាញ់ល្អល្អអញ្ចឹងណាក៏នឹកឃើញឃ្លានត្រីអាំងច្រឡុកជាមួយអំបិលម្ទេសបានត្រីស្រែអញ្ចឹងទៀតក៏មិនបឹកអង្គយូរដែរក៏បញ្ញាបញ្ញាមកផ្ទះកាត់ភ្លើងកាត់អីពប៉ាប់ហើយក៏ទៅលាងត្រីយកមកដាក់អាំង ក៏តែដាក់អាំងត្រីរួចហើយក៏ប្រញាប់ទៅបីម្ទេសនៅមុខផ្ទះដើម្បីយកមកបុកអំបិលវាមានខ្ទឹមសម្ទេសក្រហមហើយនិងម្ទេសខៀវដោយខ្ញុំដាក់អំបិលមួយស្លាបព្រារឌីងមួយស្លាបព្រាជាមួយស្ករស4ស្លាបព្រាកន្លះហើយនិងប៊ីចេងបន្តិចផងដែរឥឡូវនេះអំបិលម្ទេសយើងក៏បុករួចរាល់ហើយក៏លេចមកមើលត្រីក្រាញ់អាំងយើងវិញក៏ឆ្អិនហើយដែរខ្ញុំក៏មានព្រះអង្គយូរចាប់ផ្ដើមបេះត្រីមួយមកយកមកជ្រលក់ញ៉ាំជាមួយនឹងអំបិលម្ទេសអូអ្នកទាំងអស់គ្នាអើយនេះសិតតប៉ងនិងបឹបបឹបហ្មងណាជ្រលក់ជាមួយនឹងអំបិលម្ទេសហិលហិលទៀតនិយាយពីថាចិត្តតែម្ដង តែបញ្ញាំត្រីក្រាញ់អាំងរួចហើយខ្ញុំក៏មានព្រះអង្គយួរចាប់ផ្ដើមយកត្រីទៅបំពងក៏ដូចជាធ្វើទឹកត្រីផ្អែមថ្ងៃក៏ចាប់ផ្ដើមលេចនៅផ្ទះវិញក៏ចាប់ផ្ដើមហេវបាយដែរខ្ញុំក៏បញ្ញាបញ្ញារៀបចំម្ហូបយើងដើម្បីឲ្យឆាប់រួចហើយអំឡុងពេលបំពងត្រីហ្នឹងខ្ញុំក៏បានរៀបចំបន្លែយើងបណ្ដើបណ្ដើដែរដែលមានដូចជាសាឡាត់ទឹកសហើយនិងសណ្តែកគួរហើយខ្ញុំអត់បានថតពីរបៀបធ្វើទេអ្នកនរគ្នាដោយសារបញ្ញាប់ខ្លាំងពេកតែពេលក្រោយខ្ញុំនឹងថតឲ្យអ្នកនរគ្នាមើលឥឡូវនេះម្ហូបពេលល្ងាចរបស់យើងបានរៀបចំរួចរាល់ហើយទំនងអត់អ្នកទាំងអស់គ្នាហើយវីដេអូនេះក៏សូមអរគុណទៅកាន់អ៊ំដែរទោះបីជាក្មួយមិនបានទៅជួយចាប់ត្រីតែអ៊ំបានផ្ញើត្រីមកឲ្យក្មួយធ្វើម្ហូបបានយ៉ាងឆ្ងាញ់មកពេល។